ខ្ញុំទៅមកព្រឹកនេះជប់ចូលផ្ទះថ្ងៃហើយឥឡូវចេញក្រៅទៀត វិញបានទេ ហ្នឹង ទៅទៅគេកូនយាយលុយបាយ ទៅចាយលុយចាយនេះផឹកអានេះអាហ្នឹងអានេះស្វាយកន្លុកអានេះស្អីគេនំ អត់ទេមកពីអូនចា កែវ មួយកែវដូចជាមួយពាន់ផង ដូចជាពីរកែវហ្នឹងដូចជា4ដុល្លារ 4ដុល្លារចាយនេះគឺជាលុយខ្វះណាគឺជា កែវកែវ អូយឆ្ងាញ់ណាស់បងអើយ មកបាយផឹកមកមកផឹកអត់ថតថតណាថត skip វីដេអូ skip វីដេអូថតវីដេអូ ហ្នឹងវីដេអូដល់ផឹកស្វាយឪឥឡូវ សផឹកស្វាយឪក្លុកផឹកអានេះក្លុកដល់ ឥឡូវផឹកក្លុកទេនេះនៅកូរ៉េបងទឹកស្វាយក្លុកបងដូចចាញ់ស្វាយឪទេស្វាយឪឆ្ងាញ់ណាស់ ស្វាយឪលោកឈ្ងុយ ចាតាកែឆ្ងាញ់ហើយទៅស្គីទៅទៅចេះតែគេចាប់បាយឈឺ នេះមើលខាងនេះមើលនេះនេះ ផឹកអីកូនបើ អឺកូនបើយូគេធ្វើបង បើផឹក green tea គេធ្វើ BB គេធ្វើមុន BB គេធ្វើ smoke cigarette smoke cigarette គេធ្វើតាមយាយ ជាមួយ smoke cigarette តាមយាយ អឺបងប្អូនទឹកស្វាយនេះឆ្ងាញ់ ជាមួយមក នៅខ្មែរយើងស្វាយសល់ស្វាយសល់ចោលតែនៅកូរ៉េវិញថ្លៃហ្នឹងមួយកែវ2ដុល្លារជាង ឆ្ងាញ់ឆ្ងាញ់តែតែមកស្រុកយើងក្លូឆ្ងាញ់ជាងត្រូវគេដែរ អត់ទេអាហារពីស្រុកយើងចា គេហូបពីសាសាម ពេលខ្ញុំអពុំតែឈួយឈួយថាគេដល់ខ្ញុំឈួយអីអត់ឈួយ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 តែខ្លួនឈួយនេះស្លម្ជូរស្លម្ជូរបងប្អូនឈួយឈួយគឺគេមន់មន់អាំងមន់ស្រៃអាំងជាមួយនឹងប្រហុកប្រសាំងទៅចាំទៅឈួយឈួយតែខ្លួននេះស្វាយជក់ក្បាលត្រីខ្ញុំ จมูกเตรียมមួយចំបង ដល់ពេលណាក៏ផ្ទះទៀត ឃ្លានគេរត់ដល់តែ ណាស់គេ បានមួយឆ្នាំហ្នឹងឯង ខ្ញុំចង់ឲ្យម៉ែទៅផ្ញើប្រហុកទៅសាំងនឹងឲ្យខ្ញុំលក្ខណៈបែបបុកឲ្យហិលបុកឲ្យហិលឲ្យដាក់ដាក់ទៅសាំងឲ្យរាងចន់ជូរជូរដូចអ៊ំធ្វើធ្វើនោះអាហ្នឹងឆ្ងាញ់ខ្ញុំចិត្តហមខ្ញុំចិត្តហ្មងទំពាំងពេជ្រទំពាំងអីទំពាំងស្ងោ អត់មិនឯបងឯមុនណាពុំ ម៉ែមកដែរម៉ែមកឲ្យមុនបាន សាំងណែ មកទៅគេប្រេង អូយទុក អានេះឆ្ងាញ់ហ្មងអាហ្នឹងញ៉ាំខែភ្លៀងចែខែភ្លៀងខែភ្លៀងសាច់សាច់បាយក្តៅក្តៅឆ្ងាញ់មិនទៅ ចាយើងដូចដល់បានទៅគេនេះតែអត់នេះតាំងមកដែរ ដល់តែបាក់រោអត់មានទេតែក្រូចឆ្មាក្រូចឆ្មាសៀតកើតទៀត អូទីរបស់ឆ្ងាញ់នៅមកទីចង់ទីបុកទីបែលឬអាចទី ខ្ញុំចង់ញ៉ាំអាហ្នឹងមក ចង់តែបាច់ហ្នឹងអូអូបងអូ ឯងញ៉ាំមុន និយាយរឿងខ្យងខ្ញុំឃើញខ្ញុំអូសវីដេអូទៅខ្ញុំឃើញគេកំពុងអាំងខ្យងហើយខ្ញុំនេះឃើញខ្យងក៏លូមួយទៀតទៅនៅខ្លាញ់មកដែរស៊ីតិចដល់ការ៉េអូអីឃើញអីគឺឃ្លានហ្នឹង គុំទីបើមើលដល់ទៅគុំនោះ ចង់យើងចង់គេអត់ស្អីអត់ស្អី អានេះផ្ទះគេមកលើហ្នឹងបង អឺផ្ទះហ្នឹង លយមក គឺបាយតែ អូនអត់ដែរមកហាងហ្នឹងនិយាយមកប្លែកភ្នែក ងំ គេបាយអីនេះ បាយបៀហ្នឹង បងឈ្មោះនិតឈ្មោះស្រីនិតឈ្មោះស្អីឈ្មោះនិត នេះទាំងឯងតែជួង ស្រីនិតបីសអូនបីស ញើមើលសំចៃ ហៅអេយេស៊ូម ឃើញប្រហែលអញឃើញ ខ្មោចស្គមទៀតបីបងបីសក់បងមួយមើល បាយយំយាយបងយំក្នុងថ្ងៃ អានេះយើងតាមដល់ក្រៅបានតែមិនចៅមែន អឺ មែនទេ អត់ទេញ៉ាំអីមកហើយដែរ អូស្មាត់អូស្អាតមែន អាហ្នឹងអ្នកមើល YouTube កុំភ្លេចជួយ Subscribe វីដេអូផងចូលមើលអីហ៎ តែគេនិយាយ អា ចាច់ ចាំអូនហើយតែទូស្រែទេ តើស្អីងាកហើយណ៎ អូនមើលខ្វាត់ទៀតទៀតងាកទៀត តែមានមានជក់ទឹកត្រូវអីឆាប់បានបានបានពឹកអានេះจะវាមានទឹកក ទៅមើលគេទៅមើលព្រឹកមកគេទៅមើលពីយប់ហើយមកលើម៉ោង5ហ្នឹង ម៉ោង4តា ម៉ោង4អីម៉ោង5ឡើយនៅខ្មែរម៉ោង5 ដឹកមក បើយើងទៅមើលថ្ងៃវាទឹកលើនេះ ក្តៅហ៎នោះមុំ អានេះភ្លៀងភ្លៀងអត់ចាយនៅនោះភ្លៀងអត់ នេះថ្ងៃនេះ ខ្ញុំចង់ឲ្យមានភ្លៀងមកកូរ៉េដែរណានេះភ្លៀងហ្វុកអោអោអោទៅមកហើយ តែដល់ត្រង់ផ្លេចទៅវាទៅមានភ្លីគេត្រូវយ៉ាងហើយវិញលេចគាត់មាន ហ្នឹងហើយ តែ ចាយ ស្រែបានហាត់តា ឲ្យចាយទៅមើលស្រែទៅចាយទៅហ្នឹងណៃនោះចាយ មានតែគាត់កុហកយើងគាត់ទៅដល់បាយមិនដែលគាត់ញ៉ាំសោះ បាយបាយញ៉ាំអីបាយចៃដាំរួចហើយ មកកូនពៅទៅមក ខ្ញុំលេងគាត់ចាយ100000បង អឺ ចាយយាយផ្ញើកង់ចាយផ្ញើកង់ខ្ញុំបាញ់លុយចាយ100000 បាយញ៉ាំគេទៅចេះទៅទៅ អត់អីតែផុកកសាំងខ្ញុំ1គីឡូក៏បានផុកកសាំងខ្ញុំមួយកូនកែវទូក៏បាន យើងតាមណាដែលចេះចេះអត់តទេយើងទៅ អត់តែយឡងនេះយឡងពេញយឡងពេញ ថ្ងៃមុនណាត្រៀមអូច្រាក់ថងហើយដល់ទៅពីពេលឡើងឡានទៅពេលដល់ណាទៅទឹកឃើញពេលទីដល់ទៀតឃើញតែមកយើងចាំអូនអត់ពេលតាមអូស្តាយនេះបានដាក់អូន គឺញ៉ាំបាន